ក្រុមទាំងពីរមុននឹងឡើងមកដល់វគ្គនេះគឺបាទជួបគ្នាបាទ PJ ទៅ TFT បាទជួបគ្នាជាមួយនឹង Angkor Tiger បាទយកឈ្នះ Angkor Tiger ហើយ Bayangkara បាទជួបបាទក្រោះមកជើងទៅខាងក្នុងពីបាទ Bayangkara ទម្លាក់បន្តិចត្រង់នេះបាទទាត់មកជើងឆ្វេងស្រាលស្រាលបាទខ្សែបំរើកណ្ដាលបាទទាញត្រង់នេះទៅខ្លួនឯងឱកាសហើយបាទ Bayangkara មិនជូនមកបាទខ្សែប្រយុទ្ធខាងលើក៏បាទឆាបបានវិញពីអានមាន Guy Huff បាទលើត្រង់នេះបាទ Dussel បាទទម្លាក់បន្តទៅបាទខ្សែការពារខាងក្រោមបាទទៅមុខអត់រួចគាត់លេងមកខាងក្រោយវិញសិនបាទទៅរួចគាត់នឹងទៅបាទដូសែលបាទលើខ្លីៗត្រង់នេះបាទអ៊ីសានបាទក្រោះមកជុំទៅក្នុងមួយទៀតពីដូសាន់តូសបាទដល់តាន់ទៅណាឆ្ងាយនេះអ្នកចាំទីចេញមកសង្គ្រោះបាល់យ៉ាងម៉េចដែរត្រង់នេះបាទបាទអ្នកបាទលើឱកាសត្រង់នេះពីបាយ៉ាងការ៉ាទីមួយចូលខាងក្នុងទាត់មកជើងឆ្វេងបាទកីឡាករលេខ20បាទទស្សនាបាទរូបភាពយឺតៗម្ដងទៀតបាទត្រង់នេះមកជើងឆ្វេងទៅបាទប៊ីនឹងរកក្របបាល់បាទដំបូងមកជួបាទរូសាន់តូសចោះត្រង់នេះយ៉ាងម៉េចដែរឱកាសរបស់បាយ៉ាងការ៉ាបាទចាំទីចេញមកបាទសង្គ្រោះបាល់បានមុនបាទលើទស្សនាបាទរូបភាពយឺតម្ដងទៀតបាទត្រង់នេះហើយបាទដែរបាទកីឡាកររបស់បាយ៉ាងការ៉ាគាត់ព្យាយាមស្លាយកាត់បាល់ណានេះបាទចលោមើលអត់តាន់តាត់ទេបញ្ជូនមកខាងស្ដាំនេះបាទពាក់មួយទៅខាងក្នុងវាជាប់នឹងដៃរបស់អ្នកចាំទីបាទចេញពីបាដាស៊ីលវ៉ាបាទដូសែលហក់តែតបានល្អមែនទែនបាទប៉ុន្តែបាល់បាទខ្ពស់ពេកបាទចេញទៅខាងក្រៅ Force Bayangkara SC Players number 71 Nadibis Biola guys Haves replaced byplayer number 8 Mohamed Hakito បាទកាសត្រង់នេះរបស់បាយ៉ាងការ៉ាអត់ទាន់ទៅណាឆ្ងាយបាទខ្លីៗនៅតំបន់គ្រោះថ្នាក់ខាងមួយទាត់មកជើងស្ដាំនេះមួយទៀតបាទចំនឹងបាទត្រង់នេះហើយគាត់ឌុកជើងទៅបាទប៉ះគ្នាជាមួយនឹងបាទកីឡាកររបស់បាយ៉ាងការ៉ាតាន់អ៊ីសានចោះមកខាងក្នុងនេះដូសែលថែមមកបាល់នេះអូបាទអុកសាយបាទឱកាសរបស់ដូសែលប៉ុន្តែលោកអញ្ញាកដាលបានលើកទងអុកសាយបាត់ទៅហើយបាទបាទយើងមកទស្សនាឱកាសនេះម្ដងទៀតបាទរបស់បាយ៉ាងការ៉ាបាទត្រង់នេះហើយបាទដូសែលបាទអុកសាយបាទប៊ីបាទឱកាសរបស់ PJ វិញម្ដងត្រង់នេះយ៉ាងម៉េចដែរទាត់មកបាល់នេះទៀតអឺ Ire Boridori បាទបាញ់មិញបាទកីឡាករលេខ7របស់ PJ City បាទទស្សនារូបភាពយឺតម្ដងទៀតឱកាសបាទរបស់បាទ PJ City បាទត្រង់នេះហើយបញ្ជូនបានល្អមែនទែនពីបាទកីឡាករ Dos Santos បាទបាញ់មិញលេខ8មកបាល់នេះមួយទៀតល្អមែនទែនបាទ1ទល់នឹង0បាទក្នុងវគ្គទី1នេះបាទកីឡាករលេខ7 Ferry Boridori បាទត្រប់បាល់ដំបូងនេះម្ដងទៀតត្រង់នេះហើយបាទកន្លោមកចំបាទកោរបស់នេះក៏លើកមកជើងទៅខាងក្នុងតែមកក្បាលនេះមួយក៏ចូលទីតែម្ដងបាទហើយកូលេខ7 Ferry Boridori បាទតាមួយទល់នឹង0ជាបណ្ដោះអាសន្ននៅក្នុងវគ្គទី2កីឡាករ Bin Zaidin បាទលើកមកត្រង់នេះតែថែមមួយក្បាលបាទលោកអញ្ញាកដាលបាទមិនឲ្យទេបាទបាល់ត្រង់នេះគឺ Offside ក្រោះមកជើងឆ្វេងនេះទៅខាងក្នុងបាទត្រង់មួយបាទដូសាន់តូសទីមួយទីពីរម្នាក់ឯងទាត់មកជើងនេះត្រង់នេះយ៉ាងមិនខែមកជើងនេះបាទមួយទល់នឹងមួយបាទបាញ់មិញអ្នកបាទខ្សែការពីរបស់ PJ ទីគាត់ជាយើងគ្នាបាល់ចេញបាទបាល់ស្រាប់
ឥឡូវយើងទស្សនាបាទរូបភាពបាទម្ដងទៀតឱកាសរបស់បាទយ៉ាងការ៉ាត្រង់នេះហើយគឺថែមស្រាលស្រាលបាទខ្សែការពាររបស់ PJ គាត់ថែមមួយបាល់ចូលបន្លោះជើងគាត់ទាត់ខុសបាទអោកស្ដាយទីសុទ្ធបញ្ចូលទីដោយកីឡាករលេខ2ពូទូកាឌីជូនីអង្តរាបាទបើសិនជាក្រុមទាំងពីររក្សាលទ្ធផលស្មើរហូតនៅចប់ពាក់ទី2គឺនឹងបន្ថែមពេលនឹងទីតែម្ដងទីរបស់បាបាយ៉ាងការ៉ាមកត្រូវទៅខាងក្នុងនេះតែតមកក្បាលនេះល្អមែនទែនអាបេសិលបាទខ្សែប្រយុទ្ធមុតបាទទស្សនាបាទរូបភាពបាទយឺតៗម្ដងទៀតឱកាសរបស់បាយ៉ាងការ៉ាត្រង់នេះហើយបាទត្រូវទៅតែតមកក្បាលល្អមែនទែនបាទពីដូសែលក្រុមបាយ៉ាងការ៉ាអេស៊ីសុទ្ធបញ្ចូលទីដោយកីឡាករលេខ11អេស៊ីឈីលណាសាស៊ូអេហើយបាយ៉ាងការ៉ាទីមួយចូលមកខាងក្នុងបាទទម្លាក់ខ្លីខ្លីបាទត្រង់នេះទាត់ខ្លួនឯងមកជើងស្ដាំបាទកីឡាករលេខ19មិនមិញបាទមូហាម៉ាត់អ៊ីសានបាទខ្លីត្រង់នេះស្លូអាកាសមកតាទៀតកឹបមួយចូលទៅខាងក្នុងអាយ៉ាយ៉ាងមិនដែរត្រង់នេះទាត់មកជើងនេះមួយទៀតណាល្អមែនទែនបាទបាល់ជ្រុងជាលើកទី2បាទបាយ៉ាងការ៉ាNineteen, Tristi Chajasalan, replaced by player number 13, Chivadaran Kanan. Di Milo Batista, bài kịch lấy nó càng cao. Và bằng chút một to tới Flap Thang Sát Đám. Thì mình bắt đầu. Và Đô Santo.បាទអូចូលទៅខាងក្នុងលឿនណាត្រង់នេះក៏មកតែថែមមកក្បាលអូ player 77 Ray Mohanaraj បាទ Sami replaced by player number 18 Kalisaran Rice Mohanaraj ហើយឆាប់បានជាបន្តទៀតហើយបាទយ៉ាងការ៉ាបាទអូទៅមួយទល់ដល់មួយត្រង់នេះកឹប1កឹប2ល្អមែនទែនបាទកឹបមួយទៀតបាទលោកអញ្ញាការ៉ាប្រុសបាទចេញពីបាយ៉ាងការ៉ាតោះកាន់តូនលើកមួយអីយ៉ាបាទទស្សនាបាទទូភីយឺតម្ដងទៀតត្រង់មួយចូលទៅខាងក្នុងអាកាសថែមកជើងនេះមួយទៀតអើក្នុងត្រង់នេះល្អមែនទែនលូឲ្យអ៊ីផេនឌីអ៊ីផេនឌីចាក់មួយទៅខាងក្នុងកូតបាទអត់តនាឆ្ងាយបាទទីស្ដាប់ទៅបន្តទៅខាងស្ដាប់កាត់ចោលដូសិនទូកន្លែងនេះបាទគ្លីចេញបាន